មុខម្ហូបសម្រាប់ចុងខែចាតើដើមខែក៏យើងអាចធ្វើបានដូចគ្នាផងដែរចាសម្រាប់ម្ហូបចុងខែយើងមិនចាំបាច់តែញ៉ាំមីឬញ៉ាំពងទានោះទេចាអាចសាកធ្វើមុខម្ហូបមួយមុខនេះចាគឺមានជីវជាតិគ្រប់គ្រាន់ហើយជាពិសេសសម្រាប់អ្នកដែលចង់ស្រកគីឡូអាចធ្វើជាមួយនឹងមុខម្ហូបមួយមុខនេះបានចាគឺឆាតៅគាត់ជាមួយនឹងបន្លែចាអញ្ចឹងមកមើលពីរបៀបធ្វើងាយៗជាមួយនឹងអ្នកខ្ញុំទាំងអស់គ្នាជាដំបូងយើងត្រូវមានតៅគាត់ពីរបីដុំមកបន្ទាប់មកទៀតយើងហាន់ជាបន្ទះបន្ទះក្រាស់ស្ដើងទៅតាមចំណងចំណូលចិត្តបន្ទាប់មកទៀតយើងទុកតៅគាត់របស់យើងមួយឡែកសិនយើងចាប់ដាក់មកចិតបន្លែរបស់យើងចាំបន្លែរបស់យើងមានជាការ៉ុតចាសម្រាប់ការ៉ុតនេះផងដែរយើងកាត់វារៀងតូចតូចឆ្មាឆ្មាបន្ទាប់ពីយើងហាន់ការ៉ុតហើយចាយើងយកការ៉ុតរបស់យើងទុកមួយឡែកសិនបន្ទាប់មកទៀតយើងបន្តជាមួយនឹងហាន់បន្លែរបស់យើងជាបន្តចាបន្លែរបស់យើងគឺមានស្លឹកគូឆាយចាសម្រាប់ស្លឹកគូឆាយយើងហាន់ជាប្រវែងមួយថ្នាំងដែរមួយថ្នាំងដែរហើយយើងទុកវាមួយឡែកសិនចាបន្ទាប់មកទៀតយើងបន្តចាមកចៀនជាមួយនឹងតៅគាត់របស់យើងចាសម្រាប់តៅគាត់នេះផងដែរចាគឺយើងចៀនវាឲ្យក្រៀមល្មមទៅបានហើយបើមិនយើងចៀនក្រៀមពេកក៏វាមានរសជាតិមិនសូវឆ្ងាញ់ដែរចាចាំបន្ទាប់ពីយើងឃើញថាក្រៀមម្ខាងហើយយើងប្រែវាចុះឡើងដើម្បីឲ្យក្រៀមសងខាងរួចគឺយើងស្រង់ចេញដើម្បីឲ្យស្រស់ខ្លាញ់ល្អរួចយើងចាប់ផ្ដើមមកឆាបន្លែរបស់យើងចាគឺយើងដាក់ខ្លាញ់ឲ្យក្ដៅរួចដាក់ខ្ទឹមចិញ្ច្រាំចាយើងលីងខ្ទឹមរហូតឲ្យក្រហមល្អរួចយើងចាក់តៅគាត់របស់យើងចូលចាបន្ទាប់មកទៀតគឺយើងថែមគ្រឿងដូចជាទឹកស៊ីអ៊ីវយើងបន្ថែមជាមួយនឹងស្ករសម្សៅស៊ុបទឹកប្រេងខ្យងចាយើងច្របល់គ្រឿងទាំងអស់បញ្ចូលគ្នាឲ្យសព្វល្អរួចយើងបន្ថែមជាមួយនឹងការ៉ុតចាយើងឆាការ៉ុតចុះឡើងឲ្យរាងទន់បន្តិចរួចយើងបន្ថែមជាមួយនឹងសណ្ដែកបណ្ដោះចូលចាហើយបន្ទាប់មកទៀតចាយើងដាក់ជាមួយនឹងស្លឹកគូឆាយចូលចាចាហើយយើងច្របល់បន្លែជាមួយនឹងគ្រឿងដែលយើងបានដាក់ចូលឲ្យចូលសព្វគ្នាបានល្អបន្តិចចាបន្ទាប់ពីបន្លែរបស់យើងរៀងញោបបន្តិចហើយក៏ដូចជាឃើញថាវាចូលគ្រឿងបានល្អហើយចារួចយើងបន្ថែមជាមួយនឹងម្រេចចាយើងបន្ថែមម្រេចបន្តិចបន្តួចទៀតនិងស្លឹកខ្ទឹមចានឹងធ្វើឲ្យមុខម្ហូបរបស់យើងចាកាន់តែមានក្លិនឈ្ងុយក៏ដូចជាមានរសជាតិឆ្ងាញ់ផងដែររួចយើងច្របល់បន្ថែមបន្តិចទៀតទៅគឺបានហើយទៅពេលនេះមុខម្ហូបរបស់យើងក៏បានរួចរាល់ដូចគ្នាចាយើងក៏ដួសដាក់ចានសម្រាប់ទុកញ៉ាំតែម្ដងចាបន្តមកទៀតគឺយើងរោយល្ងបន្តិចទៀតដើម្បីបង្កើននៅរសជាតិផងដែរចាធ្វើទៅបែបតែមុខម្ហូបមួយមុខនេះមិនមានសាច់តែរសជាតិគឺឆ្ងាញ់តែម្ដងចាហើយជាពិសេសសម្រាប់អ្នកដែលចង់ស្រកគីឡូក៏អាចធ្វើមុខម្ហូបមួយមុខនេះបានគ្រាន់តែបងប្អូនបន្ថែមជាមួយនឹងគ្រឿងតែបន្តិចបន្តិចទៅបានហើយចាអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំ